រដ្ឋសេចនជំទីគោរពរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទដឹកនាំប្រតិភូចូលពិនិត្យផ្លូវបេតុងមួយខ្សែដែលរងការខូចខាតដោយការបាក់ច្រាំងទន្លេក្នុងខេត្តត្បូងឃ្មុំពិនិត្យការរដ្ឋាឋានាស្ពានបីកន្លែងក្នុងខេត្តត្បូងឃ្មុំនិងខេត្តកំពង់ចាមនិងការរដ្ឋាឋានាផ្លូវ២ខ្សែក្នុងខេត្តព្រៃវែងនាថ្ងៃទី13ខែកុម្ភៈឆ្នាំ2024 ឯកឧត្តមឆៃរទ្ធិសែនរដ្ឋមន្ត្រីกระทรวงអភិវឌ្ឍជនបទបានដឹកនាំប្រតិភូជាថ្នាក់ដឹកនាំមន្ត្រីបច្ចេកទេសនិងទីប្រឹក្សាបច្ចេកទេសគម្រោងដោយមានការចូលរួម២លោកពេងសម្បត្តិអភិបាលរងខេត្តត្បូងឃ្មុំព្រមទាំងអាជ្ញាធរពាក់ព័ន្ធបានចេញចុះទៅពិនិត្យចាក់ស្ដែងផ្លូវបេតុង១ខ្សែប្រវែង4320ម៉ែត្រតភ្ជាប់ពីភូមិទួលកោះឃុំទុនល័យបាត់ស្រុកត្បូងឃ្មុំទៅភូមិទួលឃ្លាំងស្រុកអូររាំងឪខេត្តត្បូងឃ្មុំ ផ្លូវនេះបានធ្វើរងការខួចខាតដោយសារបាក់ច្រាំងទន្លេប្រវែង120ម៉ែត្រដើម្បីការពីសុខសវត្ថិភាពប្រជាប្រិយរដ្ឋធ្វើដំណើរតាមដងផ្លូវដែលរងការខួចខាតនេះกระทรวงអភិបាលចនបតបានសាងសង់ផ្លូវវៀងថ្មីមួយទៀតដែលមានប្រវែង1500ម៉ែត្រដើម្បីជំនួសខ្សែផ្លូវដែលរងការខួចខាតនេះបន្ទាប់មកឯកឧត្តមរដ្ឋមន្ត្រីនិងប្រតិភូអមដំណើរបានចេញទៅពិនិត្យការដ្ឋានស្ថាបនាស្ពានចំនួន3កន្លែងគឺស្ពានទី1ស្ពានដងព្រេង ថាត់លើផ្លូវ TK1 មានប្រវែងជាង38ម៉ែត្រនិងទទឹង8ម៉ែត្រនៅក្នុងភូមិបឹងគណ្ដាលឃុំមានស្រុកអូររៀងឪខេត្តត្បូងឃ្មុំដោយសម្រេចបាន85%ស្ពានទី2ស្ពានប្រេសនដាយថាត់លើផ្លូវ TK1 មានប្រវែង30ម៉ែត្រនិងទទឹង8ម៉ែត្រនៅក្នុងភូមិដំណាក់ព្រេងកែតឃុំមហាលៀបស្រុកកោះសន្ទនខេត្តកំពង់ចាមដោយសម្រេចបាន86% ស្ពានទី3ស្ពានអងជឺឆ្លាត់លើផ្លូវ TK2 មានប្រវែងជាង72ម៉ែត្រនិងទទឹង8ម៉ែត្រនៅក្នុងភូមិកំពង់អូវច្រឹងខុំពងរស្រុកកសិតិនខេត្តកំពង់ចាមដោយសម្រេចបាន84%ស្ពានទាំង3កន្លែងនេះបានចាប់ផ្ដើមសាងសង់កាលពីថ្ងៃទី15ខែមិនិលឆ្នាំ2023ហើយក្រុងនឹងដាក់ឲ្យប្រើប្រាស់ប្រកបដោយប្រាជ្ញានៅមុនពេលចូលឆ្នាំថ្មីប្រពៃណីជាតិខាងមុខនេះ គម្រោងស្ថាបនានេះស្ថិតក្នុងក្របខណ្ឌគម្រោងគ្រប់គ្រងក្រុមហ៊ុនត្រៃនៅកម្ពុជានិងអាស៊ីគ្នេជំហានទី2របស់กระทรวงអភិវឌ្ឍចំណ្បតបន្ទាប់មកឯកឧត្តមរដ្ឋមន្ត្រីបានចេញបន្តដំណើរទៅទ្រពិនិត្យការរឋានស្ថាបនាផ្លូវរបស់គម្រោងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធចំណ្បតដែលធននិងអាកាសធាតុស្ថិតក្នុងខេត្តព្រៃវែងដែលមានការចូលរួមពីឯកឧត្តមស៊ុនសុម៉ាលីនអភិបាលនៃគណៈអភិបាលខេត្តព្រៃវែងនិងប្រតិភូផ្លូវទាំងពីរខ្សែនោះរួមមាន ខ្សែផ្លូវទី1ភូមិក្តឿងរាយទៅសាលាស្រុកកញ្ជ្រាចមានប្រវែងជាង7គីឡូម៉ែត្រស្ថិតក្នុងស្រុកកញ្ជ្រាចខេត្តព្រៃវែងលាតសន្តិងឆ្លងកាត់ឃុំចំនួន2គឺឃុំក្តឿងរាយនិងឃុំកញ្ជ្រាចស្ថិតក្នុងស្រុកកញ្ជ្រាចដោយបែកចេញពីផ្លូវក្រៅកស៊ូ2ជាន់ DBST របស់គម្រោងកែលម្អផ្លូវជនបទជំនានទី3 ត្រង់ចំណិចភូមិកដឿងរាយថាត់ក្នុងឃុំកដឿងរាយភ្ជាប់ទៅនឹងផ្លូវក្រាលកៅស៊ូ២ជាន់ DBST លេខ B87A ត្រង់ភូមិប្រសរាយមុខថាត់ក្នុងឃុំគញ្ជ្រាចទីរួមស្រុកគញ្ជ្រាចផ្លូវនេះនឹងត្រូវស្ថាបនាជាផ្លូវក្រាលបេតុងកម្រាស់20សង់ទីម៉ែត្រដែលមានទទឹងខ្នងលើ8ម៉ែត្រទទឹងផ្ទៃរងចរាចរ6ម៉ែត្រនិងចម្ងាយផ្លូវ1ម៉ែត្រសងខាងជាប្រភេទគ្រោះក្រហមខ្សែផ្លូវទី2ពីភូមិព្រៃដើមថ្នង ទៅភូមិកោងតុនដេលើមានប្រវែងជាង100គីឡូម៉ែត្រស្ថិតក្នុងស្រុកស៊ីថូកណ្ដាលខេត្តព្រៃវែងផ្លូវនេះស្ថាបនាជាប្រភេទផ្លូវក្រាលបេតុងកម្រាស់15សង់ទីម៉ែត្រតទៅទាំងក្នុងលើសរុប7ម៉ែត្រតទៅទាំងចរាចរក្រាលបេតុង6ម៉ែត្រនិងចិញ្ចើមផ្លូវកន្លះម៉ែត្រសងខាងជាប្រភេទគ្រួសក្រហមក្រុមហ៊ុនទទួលកិច្ចសន្យាសាងសង់គឺក្រុមហ៊ុនកូរ៉េឈ្មោះ Ilsung Kumho Joint Venture បច្ចុប្បន្នដំណើរការស្ថាបនាសម្រេចបានប្រមាណ90%ខ្សែផ្លូវនេះលាតសន្ធឹងឆ្លងកាត់ខុំចំនួន2គឺខុំប្រៃដើមថ្នឹងនិងខុំលវេស្ថិតក្នុងស្រុកស៊ីថូកណ្ដាលដោយបាយចេញពីផ្លូវកស៊ូ2ជាន់ DBST ផ្លូវលេខ3111ត្រង់ចំណុចទីរួមស្រុកស៊ីថូកណ្ដាលភ្ជាប់ទៅផ្លូវបេតុង ស្របនឹងវត្តតលេតោចស្ថិតក្នុងខុំលវេនឹងភ្ជាប់ជាមួយផ្លូវក្រាលក ಸು ពីជាន់ DBST ឆ្លុះទៅកាន់ទីរួមស្រុកអូររៀងអូវនៃខេត្តត្បូងឃ្មុំនិងស្រុកកោះសន្ទននៃខេត្តកំពង់ចាមអាយដាមរដ្ឋមន្ត្រីថាវចេថាទទួលជួបពិភាក្សាការងារជាមួយអាយដាមចាស់ទីនវ៉ាយ៉ាត់អាយកគ្គរដ្ឋទូតអូស្ត្រាលីប្រចាំកម្ពុជា នៅទីស្តីការក្រសួងឯកឧត្តមថៅជេថារដ្ឋមន្ត្រីក្រសួងធនធានទឹកនិងអូតូណូមបានអនុញ្ញាតឲ្យឯកឧត្តមចស្ទីនវាយេតឯកអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំនៅកម្ពុជាដឹកនាំគណៈប្រតិភូចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារ នៅក្នុងឱកាសនោះឯកឧត្តមរដ្ឋមន្ត្រីបានថ្លែងនឹងការស្វាគមន៍យ៉ាងកក់ក្តៅចំពោះឯកឧត្តមអៃអក្យរដ្ឋទូតអូស្ត្រាលីប្រចាំកម្ពុជានិងគណៈប្រតិភូនឹងបានថ្លែងអំណរគុណចំពោះរដ្ឋាភិបាលអូស្ត្រាលីតាមរយៈឯកឧត្តមអៃអក្យរដ្ឋទូតដែលជំនាញការបានជួយគាំទ្រដល់ការកសាងនិងអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជាឲ្យមានការរីកចម្រើនជាបន្តបន្ទាប់ ជាពិសេសវិស័យធនធានទឹកដែលជាផ្នែកមួយដែលសំខាន់ចូលរួមចំណែកត្រង់ដល់កํานានសេដ្ឋកិច្ចស្របតាមយុត្តសាស្ត្របัญចកោណដំណាក់កាលទី1នៃរាជរដ្ឋាភិបាលនេតិកាលទី7នៃរដ្ឋសភាឯកឧត្តមរដ្ឋមន្ត្រីបានជម្រាបជូនគណៈប្រតិភូថាក្រសួងធនធានទឹកនិងអូតូនីយមដែលជាសេណេទិការបស់រាជរដ្ឋាភិបាលបានយកចិត្តទុកដាក់អនុវត្តភារកិច្ចកាងារប្រកបដោយការទទួលខុសត្រូវខ្ពស់ ដោយបានរៀបចំជាផែនការសកម្មភាពនឹងមានវិធីនការដោះស្រាយច្បាលលោះពង្រឹងនៅកិច្ចសហប្រតិបត្តិការនឹងភៀបជាដៃគូជាមួយផ្នែកប្រពន្ធដើម្បីសម្រេចបាននៅចក្ខុវិស័យកម្ពុជាឆ្នាំ2050ក្នុងកិច្ចជំនួបនេះឯកឧត្តមរដ្ឋមន្ត្រីក៏បានស្នើសុំពីអូស្ត្រាលីបន្តកិច្ចសហការដើម្បីឲ្យការអនុវត្តកម្រោងថ្មីបានប្រព្រឹត្តទៅកាន់តែឆាប់រហ័ស ក្នុងនោះกระทรวงធនធានទឹកនិងអូតរនិយមនិងបន្តសហគមន៍ឲកានតែស្និទ្ធជាមួយនឹងភ្នាក់ងារអូស្ត្រាលីដើម្បីធ្វើការសិក្សាលើគម្រោងនានាក្រោមជំនួយឧបត្ថម្ភពីរដ្ឋាភិបាលអូស្ត្រាលីដែលបដោតចម្បងលើសន្តិសុខសុវត្ថិភាពទឹកនិងឆ្លើយតបទៅនឹងការប្រែប្រួលអាកាសធាតុ អាយុដោមអាយកេរដ្ឋទូតបានថ្លែងអំណរគុណអាយុដោមរដ្ឋមន្ត្រីដែលបានឆ្លៀតពេលដ៏មេញឹកអនុញ្ញាតឲ្យអាយុដោមនិងគណៈប្រតិភូបានចូលជួបពិភាក្សាកាងងារអាយុដោមអាយកេរដ្ឋទូតបានជម្រាបជូនអាយុដោមរដ្ឋមន្ត្រីនឹងការបដិញ្ញាចិត្តរបស់រដ្ឋាភិបាលអូស្ត្រាលីក្នុងការបន្តរួមចំណាយដើម្បីធ្វើឲ្យសេដ្ឋកិច្ចកម្ពុជាក៏ដូចជាវិស័យធនធានទឹកកានតែមានការវិវត្តរីកចម្រើនបន្ថែមទៀត ក្នុងឱកាសនោះដែរឯកឧត្តមឯកអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំនៅកម្ពុជាក៏បានប្រគល់នៅសម្ភារៈនិងរថយន្តមួយចំនួនដែលបានប្រើក្នុងកម្មវិធីខ្សែចរវាក់តម្លាយកសិកម្មកម្ពុជាកាវៈ2និងបានបន្តប្រើរហូតមកក្នុងគម្រោង MWS ជូនដល់ក្រសួងធនធានទឹកនិងអุทិយម គបបញ្ជាក់ថាក្រមកិច្ចសហប្រតិបត្តិការយ៉ាងចិតស្និតរវាងប្រទេសទាំងពីរកម្ពុជាអូស្ត្រាលីជាពិសេសជាមួយក្រសួងធនធានទឹកនិងអឌ្ឍនយមដែលកន្លងមករដ្ឋាភិបាលអូស្ត្រាលីបានផ្តល់ជំនួយឥតសំណងក្នុងការអនុវត្តកម្រោងកម្មវិធីខ្សែចរវាក់ដំឡៃកសិកម្មកម្ពុជាកាវៈ1និងកាវៈ2ដែលតាមរយៈកម្រោងទាំងពីរនេះប្រព័ន្ធទិរសាស្ត្រគ្រប់ជ្រុងជ្រោយបានជួយជំរុញឲ្យប្រជាកសិករ មានទឹកប្រើប្រាស់គ្រប់គ្រាន់សម្រាប់វិស័យកសិកម្មក្នុងខេត្តគូលដៅជាមួយគ្នានេះគម្រោងកាវៈមិនត្រឹមតែបានជួយលើកស្ទួយកម្រិតជីវភាពប្រជាពលរដ្ឋឲ្យបានល្អប្រសើរប៉ុណ្ណោះទេប៉ុន្តែបានជួយជំរុញដល់កํานាសេដ្ឋកិច្ចជនបទឲ្យមានការរីកចម្រើនទ្វេដងផងដែរ នៅព្រឹកថ្ងៃទី14ខែកុម្ភៈឆ្នាំ2024នៅសាលស៊ីអាគមត្តភាពទីស្តីការគណៈរដ្ឋមន្ត្រីក្រុមប្រឹក្សាអ្នកច្បាប់បានរៀបចំបើកវគ្គបណ្តុះបណ្តាលស្តីពីការរៀបចំគោលនយោបាយសេដ្ឋកិច្ចនិងពាណិជ្ជកម្មកម្ពុជាក្រោមអធិបតីភាពឯកឧត្តមឆែមគិត្តរិទ្ធីទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសតំណាងឯកឧត្តមប៊ុងសីវិសុតអបនិយុជនរដ្ឋមន្ត្រីប្រចាំការរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រី រដ្ឋបាលបណ្ដាលនេះមានធ្វើបតីបញ្ជាដោយឯកឧត្តមបណ្ឌិតសភាជាសកស៊ីផាណាទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសជួនដរតំណាងក្រសួងស្ថាប័នថ្នាក់ដឹកនាំនិងមន្ត្រីរាជការនៃអង្គភាពចំណុះទីស្តីការគណៈរដ្ឋមន្ត្រីទាំងអស់ព្រមទាំងថ្នាក់ដឹកនាំទីប្រឹក្សាសមាជិកសមាជិកបំរុងជំនួយការនិងមន្ត្រីរាជការនៃក្រមប្រឹក្សាអ្នកច្បាប់និងក្រមប្រឹក្សាសេដ្ឋកិច្ចសង្គមគិច្ចនិងវប្បធម៌មានចំនួនប្រមាណ250នាក់ គូបញ្ជាក់ថានេះជាវគ្គបណ្ឌបណ្ដាលទី1នៅក្នុងអាណត្តិថ្មីដែលក្រមប្រឹក្សាអ្នកច្បាប់នៃទីស្តីការគណៈរដ្ឋមន្ត្រីរៀបចំឡើងក្រោមគំនិតផ្តួចផ្តើមដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមវង្សសៃវិសិដ្ឋអឧបនាយករដ្ឋមន្ត្រីប្រចាំការរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីដើម្បីពង្រឹងសមត្ថភាពនិងជំរុញដង្ហូវការកាន់តែទូលំទូលាយសម្ដៅបង្កើនផលិតភាពការងារឲ្យកាន់តែប្រសើរជាងមុន ទាំងក្នុងក្របខណ្ឌទីស្តីការគណៈរដ្ឋមន្ត្រីក៏ដូចជាតាមបណ្ដាក្រសួងស្ថាប័នផ្សេងផ្សេងថ្នាក់ដឹកនាំក្រសួងធម្មការនិងសាសនាជួបស្នេហសំណាលជាមួយលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សនៅខេត្តកំពង់ធំឯកឧត្តមខណ្ឌឃុនអនុរដ្ឋលេខាធិការក្រសួងធម្មការនិងសាសនានឹងជាប្រធានសមាគមគ្រឹះបរិបត្តិក្នុងសន្តិភាព បានអញ្ជើញជាអធិបតីនៅក្នុងពិធីជួបសំណេះសំណាលជាមួយលោកគ្រូអ្នកគ្រូនិងសិស្សសិស្សមុននឹងថ្ងៃនៃទិវាអ្នកដីស្រឡាញ់ដើម្បីលើកទឹកចិត្តដល់យុវជននៅក្នុងគោលដៅជំរុញដំរង់ទឹះដល់សិស្សសិស្សដែលត្រៀមបញ្ចប់ថ្នាក់ទី12នៅវិទ្យាល័យចំនួន4នៃខេត្តកំពង់ធំនៅក្នុងពិធីនោះអាយឧត្តមមនុររលេខាធិការបានផ្ដាំផ្ញើដល់សិស្សសិស្ស បន្តខិតខំធ្វើយ៉ាងណាប្រឹងប្រែងសិក្សារៀនសូត្រហើយត្រូវក្រៅរំលឹកខ្លួនឯងជាប្រចាំថាខ្លួនជាមនុស្សអាចធ្វើបានបើទោះបីជាគ្រោះសាខខ្វះខាតលទ្ធភាពនៅក្នុងការឲ្យយើងបន្តការសិក្សាឬកតាជីវភាពរស់នៅប្រចាំថ្ងៃក្តីកតារបស់ឪពុកម្តាយក៏ដោយធ្វើយ៉ាងណាព្យាយាមជួយខ្លួនឯងដោយខិតខំប្រឹងប្រែងរៀនសូត្រនិងបន្តការសិក្សាឲ្យចាប់ឋានៈទី12និងឈានទៅបន្តការសិក្សានៅសាកលវិទ្យាល័យការធ្វើបែបនេះ ត្បពយើងអាចជួយខ្លួនឯងគ្រួសារនិងសង្គមជាតិឲ្យរួចផុតពីភាពក្រីក្រទាំងចំណេះដឹងនិងទ្រព្យសម្បត្តិហើយម្យ៉ាងវិញទៀតនៅក្នុងនាមជាគ្រឹះបរិស័ទអាយដាំខាន់ខុនបានធ្វើបន្ទាល់ពីភាពលំបាកនៃជីវិតរបស់អាយដាំនៅក្នុងនាមជាក្មេងកំប្រែម្ដាយដែលគៀមអ្នកទីពឹងនោះនៅតែតតម្នាក់ឯងប្រាប់ដល់សះសានុសះហើយអាយដាំបានអរគុណដល់ព្រះយេស៊ូគ្រឹះដែលបានប្រទានពរដល់អាយដាំទើបអាយដាំបានមានជីវិតដល់សពថ្ងៃនេះ ការខិតខំប្រឹងប្រែងទាំងនេះគឺបានចូលរួមសហការពីគ្រឹះបរិស្ថានដែលដឹកនាំសម្រុបសម្រួលដោយលោកខុនវិបុលប្រធានអង្គការផ្លូវជីវិតលូធេរាននៃកម្ពុជាដើម្បីលើកស្ទួយដល់យុវជននៅក្នុងការទ្រង់ទឹះតម្រង់គោលដៅស្របទៅនឹងគោលនយោបាយរបស់រាជរដ្ឋាភិបាលជាអាណការសិក្សាលើវិស័យឌីជីថលនិងការបំលែងខ្លួនទៅនឹងបដិបត្តិនៃពេលវេលានៅក្នុងយុគសម័យទំនើបរបស់មនុស្សជាតិវិទ្យាល័យទាំងបួននេះក្នុងនោះមានសិស្សទាំងបីកម្រិត ដែលរួមមានថ្នាក់ទី10ទី11និងទី12សរុបប្រមាណ4000នាក់ស្ថិតនៅវិទ្យាល័យត្រាលចំនួនជាង1000នាក់វិទ្យាល័យកំពង់ធំជាង700នាក់វិទ្យាល័យជាស៊ីមកំពង់ធំជាង1000នាក់និងវិទ្យាល័យបារាយជាង1300នាក់នៅក្នុងឱកាសនៃទិវានៃក្តីស្រឡាញ់អាយដាមនិងវេកម៉ិនជាច្រើនរួមបានគូបញ្ជាដល់យុវជនគ្រប់គ្រប់គ្នាថាសូមក៏មានការយកចរឡំយកថ្ងៃនៃក្តីស្រឡាញ់ ធ្វើជាឱកាសនៃដំណាក់ទំនងស្នេហាឬប្រព្រឹត្តប្រាជ្ញាពីសិលធម៌ប្របិនេះនៅក្នុងសង្គមអស្ចារ្យតែផ្ទុយទៅវិញត្រូវយកឱកាសនៃទេវានៃក្តីស្រឡាញ់នេះបង្ហាញចំពោះយាយតាចាស់ទុំមេដាបៃដាលោកគ្រូអ្នកគ្រូឬក្រុមគ្រួសារដើម្បីបញ្ជាក់អំពីទង្វើរបស់ពួកគាត់ដែលបានមើលថែយើងក៏ឡងមកធ្វើបែបនេះតើបស្របទៅនឹងព្រះបន្ទូលរបស់ព្រះយេស៊ូគ្រីស្ទមានបន្ទូលថា"ក្មេងរស់គ្ន្អើយចូលស្តាប់បង្គាប់មេដាបៃដាខ្លួន" ក្នុងព្រះអង្គម្ចាស់ត្បិតធ្វើដូចនេះเติบត្រឹមត្រូវជាពិសេសយុវជនគួរតែអនុវត្តជាទម្លាប់ថ្មីបានកាន់តែល្អប្រសើរកុំចាំតែថ្ងៃនៃទិវានៃក្ដីស្រឡាញ់ការផ្លែកបែបនេះនៅក្នុងជំនួបសំណេះសំណាលជាមួយនឹងសិស្សានុសិស្សចំនួន1700នាក់នៅក្នុងខេត្តកំពង់ធំ រាជអាព័ត៌មានដែលទទួលបានពីខេត្តស្ទឹងត្រែងវិញគឺពិធីប្រកាសផ្ទេរភារកិច្ចនិងតែងតាំងមុខតំណែងនាយប៉ុស្តិ៍នគរបាលអន្តរប្រវេសច្រកទ្វារព្រំដែនអន្តរជាតិត្រពាំងក្រៀលក្នុងខេត្តស្ទឹងត្រែងនៅស្នាក់ការប៉ុស្តិ៍នគរបាលអន្តរប្រវេសច្រកទ្វារព្រំដែនអន្តរជាតិត្រពាំងក្រៀល មានរបចាំពិធីប្រកាសតែងតាំងមុខតំណែងនឹងភិទេភារកិច្ចនាយប៉ោះនគរបាលច្រកទ្វារព្រំដែនអន្តរជាតិប្រពាំងក្រៀលក្រោមវត្តមានអាយុដមឧត្តមស្នេយអាចសកវិសនាអគនីយុនៃអគនីយុកថាអន្តរប្រវេននិងលោកថោងស្រានអភិបាលរងខេតស្ទឹងត្រែងព្រមទាំងមានការចូលរួមពីគណៈប្រតិភូលអគនីយុកថាអន្តរប្រវេន មន្ត្រីចំណុះនាយកដ្ឋានច្រកទ្វារទី1និងគ្រប់បណ្ដាអង្គភាពពាក់ព័ន្ធក្នុងខេត្តព្រមទាំងភ្នាក់ងារឡៅជាមិត្តផងដែរ តាមប្រកាសរបស់กระทรวงមហាផ្ទៃលេខ621ปรอកចុះថ្ងៃទី6ខែកុម្ភៈឆ្នាំ2024លោកវរៈសេនីឯកអ៊ុយមានត្រូវបានប្រកាសតែងតាំងជានាយប៉ុស្តិ៍នគរបាលអន្តរប្រទេសច្រកទ្វារព្រំដែនអន្តរជាតិត្រពាំងក្រៀលចំនួនលោកវរៈសេនីត្រីញ៉ែបូរិមដែលត្រូវទៅកាន់តំណែងថ្មី បន្ទាប់ពីលោកវិរៈសនីត្រៃញាមបូរិមនាយកប៉ុស្តិ៍នគរបាលអន្តរប្រវេសច្រកទ្វារព្រំដែនអន្តរជាតិត្រពាំងក្រៀលចាស់បានឲ្យដឹងអំពីសកម្មភាពការងារកំឡងមក លោកថោងស្រាន់អភិបាលរងខេត្តស្ទឹងត្រែងបានផ្ដំភ្នាដល់នាយប៉ុ ස් នគរបាលអន្តរប្រវេសន៍ថ្មីត្រូវរក្សាឲ្យបានល្អនៅក្រមសីលធម៌វិជ្ជាជីវៈក្នុងនាមជាថ្នាក់ដឹកនាំដោយមានសាមគ្គីភាពផ្ទៃក្នុងនឹងត្រូវយកចិត្តទុកដាក់ខ្ពស់បំផុតចំពោះការងារដែលថ្នាក់ដឹកនាំបានប្រកុលជូននឹងបន្តគោរពអនុវត្តឲ្យបាននៅគោលនយោបាយនានារបស់រាជរដ្ឋាភិបាលជាពិសេសត្រូវជំរុញការផ្ដល់សេវាសាធារណៈជូនប្រជាពលរដ្ឋភ្នឿជាតិនិងអន្តរជាតិ អាយបានកាន់តែល្អប្រសើរឯឧត្តមឧត្តមស្នងន័យឯសុខវិស្នាអគ្គនាយកនៃអគ្គនាយកដ្ឋានអន្តរប្រវេសបានលើកឡើងថាមន្ត្រីនគរបាលអន្តរប្រវេសទាំងអស់ត្រូវតែស្វែងយល់អំពីទូនីតិភារកិច្ចនិងសិទ្ធិរបស់ខ្លួននៅក្នុងក្របខ័ណ្ឌមន្ត្រីនគរបាលអន្តរប្រវេសដែលបានបំពេញបេសកកម្មការងារទៅតាមគោលដៅចរចាទ្វេប្រំដែនអន្តរជាតិដូចជា ការត្រួតពិនិត្យលិខិតឯកសារអ្នកធ្វើដំណើរឆ្លងកាត់ព្រំដែននឹងខិតខំស្វែងយល់លើឯកសារច្បាប់ផ្សេងៗទៀតដែលមានការពាក់ព័ន្ធព្រមទាំងមានទំនាក់ទំនងកិច្ចសហការជាមួយស្ថាប័ននានាដែលបានឈរជើងនៅច្រកទ្វារព្រំដែនអន្តរជាតិក៏ដូចជាប្រទេសដែលមានព្រំដែនជាប់គ្នាដើម្បីបង្ការភេរវកម្មងីស្រួលដល់ប្រជាពលរដ្ឋភញើជាតិនិងអន្តរជាតិឆ្លងកាត់ព្រំដែននឹងធ្វើពាណិជ្ជកម្មទៅវិញទៅមក ឯកឧត្តមឧត្តមស្នងការឯកក៏បានជំរុញដល់កម្លាំងលកោបាលអន្តរប្រវេសទាំងអស់ត្រូវយើងចាត់ទុកដាក់ចំពោះការងារត្រួតពិនិត្យមុខសញ្ញានិងបတ်ល្មើសឆ្លងដែននានាព្រមទាំងត្រូវពង្រឹងបន្ថែមលើការងារការពារសន្តិសុខសន្តិសុខជូនប្រជាពលរដ្ឋនៅតាមបណ្ដាយព្រំដែនឲ្យបានតឹងរឹងបំផុត ពិធីបុនចលឆ្នាំចិនរយៈពេល3ថ្ងៃភ្ន يو ទេសចរជាតិនិងអន្តរជាតិបានមកលេងកសានខេត្តបាត់ដំបងចិត្ត90000នាក់មានការកើនឡើងជាង15%បើធៀបនឹងឆ្នាំមុនបាត់ដំបងគឺជាខេត្តកុលដៅទេសចរមួយដ៏សំខាន់ដែលបានតេទាញភ្ន يو ទេសចរគ្រប់ទិសទីឲ្យមកលេងកសានមានការកើនឡើងជារៀងរាល់ឆ្នាំនៅក្នុងពិធីបុនជាតិសំខាន់សំខាន់និងបុនប្រពៃនេះគ្រប់នានាការជិតសាស ជាពិសេសនៅក្នុងឱកាសនៃពិធីបន់ជល់ឆ្នាំចិននេះជាដើមចាក់ស្ដែងសម្រាប់ឆ្នាំនេះក្នុងពិធីបន់ជល់ឆ្នាំចិនរយៈពេល3ថ្ងៃភ្នียวទេស្ចរជាតិនិងអឌ្រាជាតិបានមកលេងកំសាន្តក្នុងទឹកដីនៃខេត្តបាត់ដំបងចំនួន79000នាក់ដែលមានការកើនឡើង16%បើធៀបនឹងពិធីបន់ជល់ឆ្នាំថ្មីប្រពៃណីជាតិចិនឆ្នាំ2023 នេះបតាមការបដលព័ត៌មានពីលោកអ៊ុជភុំភីនីសារាប្រធានមន្ត្រីទេសចរខេត្តបាត់ដំបងមកក្រុមការងារប្រចាំខេត្តបាត់ដំបងនាថ្ងៃទី13ខែកុម្ភៈឆ្នាំ2024ដែលលោកប្រធានមន្ត្រីបានបញ្ជាក់ទៀតថាភ្នียวទេសចរមកទស្សនាកំសាន្តក្នុងខេត្តបាត់ដំបងក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីជាតិឆ្នាំ2024មានរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី9ដល់ថ្ងៃទី11ខែកុម្ភៈឆ្នាំ2024 ភ្នៅទេសចរសរុបទាំងអស់ចំនួន89446អ្នកកើនឡើង15កណ្ដោសញ្ញា88%បើធៀបនឹងរយៈពេលដូចគ្នាឆ្នាំ2023មានចំនួន77190អ្នកក្នុងនោះភ្នៅជាតិចំនួន88572អ្នកកើនឡើង15កណ្ដោសញ្ញា79%បើប្រៀបធៀបនឹងរយៈពេលដូចគ្នាឆ្នាំ2023 ចំនួន76494អ្នកភ្នៅអន្តរជាតិចំនួន874អ្នកការឡើង25កណ្ដាសញ្ញា57%បើប្រៀបធៀបនៅរយៈពេលដូចគ្នាឆ្នាំ2023ចំនួន696អ្នកលោកប្រធាននាយបានលើកបន្ថែមទៀតថាសម្រាប់ថ្ងៃទី1ត្រឹមនៅថ្ងៃទី9ខែកុម្ភៈឆ្នាំ2024ភ្នៅសរុប15496អ្នក ក្នុងនោះភ្នៅជាតិ15258នាក់ភ្នៅអន្តរជាតិ238នាក់ថ្ងៃទី2ត្រូវនឹងថ្ងៃទី10ខែកុម្ភៈឆ្នាំ2024ភ្នៅសរុប3999នាក់ក្នុងនោះភ្នៅជាតិ38805នាក់ភ្នៅអន្តរជាតិ294នាក់ថ្ងៃទី3ត្រូវនឹងថ្ងៃទី11ខែកុម្ភៈឆ្នាំ2024ភ្នៅសរុប34557នាក់ ក្នុងភ្នៅជាតិ34215នាក់ភ្នៅអន្តរជាតិ874នាក់ពាក់ព័ន្ធនឹងការកានឡើងនៃភ្នៅទេសចរមកឡើងកំសាន្តនៅខេត្តបាត់ដំបងមានកំណើនជារៀងរាល់ឆ្នាំនោះលោកប្រធានទីទេសចរខេត្តបាត់ដំបងបានបង្ហាញឲ្យដឹងថាដោយសារតែកតាផ្លូវថ្នល់ទៅកាន់តំបន់រូមានីយធានទេសចរនានាក្នុងខេត្តមានលក្ខណៈល្អប្រសើរកតាប្រទេសមានសុខសន្តិភាពពេញលេង បានបង្កឱកាសដល់ប្រជាពលរដ្ឋគ្រប់រូបមានពេលវេលាគ្រប់គ្រាន់អាចធ្វើដំណើរទៅកាន់ទីជិតឆ្ងាយបានដោយមិនមានការភ័យខ្លាចអំពីភាពអសន្តិសុខកត្តាដំឡៃសេវាស្នាក់នៅសេវាដំឡៃម្ហូបอาหารមិនមានការឡើងថ្លៃជាពិសេសអំពីការបដិលសេវាពីប្រតិបត្តិកគ្រប់ចំណដ្ឋានមានភាពរស់រាយរាក់ទាក់ពេញចិត្តនឹងការបដិលសេវាកម្មរបស់ខ្លួនប្រកបដោយភាពជឿទុកចិត្តនឹងការទទួលខុសត្រូវ ក្នុងការបដិវត្តនៅទំនុកចិត្តពីអ្នកទេសចរទាំងអស់ដើម្បីឲ្យអ្នកទេសចរមកលេងម្ដងហើយចង់មកម្ដងទៀតលោកលោកស្រីត្រូវតេសនាចិត្តទីគ្រប់ព័រមៀនជាតិរបស់ត្រូវទូជាតិកម្ពុជាដែលលោកលោកស្រីទៅបានទេសនានេះពេលនេះចាប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញទេសនានៅព័រមៀនអន្តរជាតិក្នុងនេះនាងខ្ញុំរួមជាមួយនឹងក្រុមការងារសូមអរគុណសូមជម្រាបលា